ហឡូសួស្តីអ្នកទាំងអស់គ្នាចា៎ហើយនៅក្នុងថ្ងៃនេះខ្ញុំក៏នឹងលើកយករឿងនិទានមុនចូលគេងមួយទៀតហើយឥឡូវឃើញថាម៉ោង 7:12 ហើយចា៎អត់ទាន់គេងទេទៅមកពីអ៊ីអនមិញហ្នឹងក៏នឹងមកនិទានរឿងមួយទុកឲ្យអ្នកទាំងអស់គ្នាស្ដាប់មុននឹងលុបមុខចា៎ប្រែកាយចេញមកទៅជីមីដើមវិញអូខេអ្នកទាំងអស់គ្នាចា៎នៅក្នុងថ្ងៃនេះខ្ញុំនឹងលើកយករឿងនិទានមួយដែលមានចំណងជើងថាដំឡៃនៃដុំថ្មមានកូនប្រុសហ្នឹងគាត់បានសួរទៅកាន់ឪពុកគាត់ថាចា៎ឪពុកប៉ាអ្វីទៅគឺជាតម្លៃនៃជីវិតមនុស្សឪពុកក៏បានរៀបរែកឲ្យមិនឆ្លើយជាមួយនឹងកូនឯងគាត់សិនចឹងគិតមកស្ទុះទៅគាត់ក៏ហត់ទៅរឹសដុំថ្មនៅក្រោយទូក្អាយឬគាត់ទុកយូរមកហើយនឹងឲ្យទៅកូនហើយប្រាប់ថាកូនយកទៅលក់នៅឯផ្សារត្រីហើយប្រសិនជាមាននរណាសួរថាតើថ្មនឹងលក់ប្រមាណមានអ្នកចង់ទិញកូនគ្រាន់តែលើកដៃពីរទៅឲ្យគុំនិយាយអីអាចមកគេនិយាយមកចាប់ប្រាក់ពុកវិញអញ្ចឹងកូនប្រុសហ្នឹងក៏កាន់ដុំថ្មហ្នឹងទៅផ្សារត្រីហើយកាន់ហើយយកទៅបង្ហាញគេទៅមើលទៅមកអញ្ចឹងចាំមើលអ្នកដែលចាប់អារម្មណ៍ហើយក៏មានស្រីម្នាក់ហ្នឹងក៏ចាប់អារម្មណ៍មែនគាត់សួរថាដុំថ្មហ្នឹងលក់ឯងលក់ប្រមាណកូនប្រុសហ្នឹងក៏លើកដៃពីរហើយមិនអ្នកស្រីដែលគាត់ចង់ទិញថ្មហ្នឹងគាត់ក៏និយាយថាអូ2ដុល្លារអូខេអូខេខ្ញុំទិញគាត់ក៏រៀបដកលុយហើយស្រាប់តែកូនហ្នឹងភ័យហ្នឹងទៅរកឪពុកហើយប្រាប់ថាប៉ាថ្មហ្នឹងគេទិញ2ដុល្លារហើយឪពុកហ្នឹងក៏សើចញឹមញឹមហើយក៏ប្រាប់ថាឥឡូវចេះកូនយកដុំថ្មមួយហ្នឹងណាកូនយកទៅសារមន្ទីរហើយប្រសិនជាមានគេចាប់អារម្មណ៍ចង់ទិញកូនគ្រាន់តែលើកដៃ2ដូចគ្នាហើយប្រសិនជាគេនិយាយមិនរត់មកប្រាប់ប៉ាវិញហើយកូនប្រុសហ្នឹងក៏បានហត់ទៅសារមន្ទីរហើយក៏មានអ្នកចង់ទិញពិតមែនដល់ពេលទៅគាត់ក៏យកដុំថ្មហ្នឹងឲ្យជាងទៅគេសួរថាលក់ប្រមាណគាត់ក៏លើកដៃ2អ្នកទិញហ្នឹងក៏ថាអូ2000ដុល្លារអូខេខ្ញុំទិញយកស្រាប់តែគាត់ភ្ញាក់អូ my god 2ដុល្លារចាជំនន់ហ្នឹងមាន oh my god ហេតុខ្ញុំភ្ញាក់ខ្លួនឯងចាអូ2ដុល្លារឡើងមកដល់2000ដុល្លារអញ្ចឹងគាត់ក៏រត់ទៅប្រាប់ឪពុកគាត់ហើយចឹងទៅឪពុកគាត់ក៏សើចថាកុំទាន់អាលវាតម្លៃថាវាថ្លៃកូនកាន់ដុំថ្មហ្នឹងទៅកន្លែងដែលលក់របស់ចាស់ហើយយកទៅឲ្យគេទៅថាបើគេចង់ទិញកូនក្រាន់តែលើកដៃ2ដូចដើមអញ្ចឹងទៅក៏កូនប្រុសម្នាក់ហ្នឹងគាត់ក៏បានយកទៅកន្លែងលក់របស់ចាស់ចាស់របស់បុរាណណាវត្ថុបុរាណអញ្ចឹងទៅស្រាប់ទៅដល់ស្រាប់តែម្ចាស់ហាងហ្នឹងគ្រាន់តែឃើញគាត់គួនធូងគាត់គាត់ថានេះគឺជាថ្មដែលកម្ររកបានបំផុតហើយអ្នកកំឡោះឯងហ្នឹងទៅរកថ្មហ្នឹងពីណាមកហើយលក់អេះបើលក់ខ្ញុំទិញភ្លាមអ្នកលក់ប្រមាណហើយម្នាក់ប្រុសហ្នឹងក៏លើកដៃ2ទៀតហើយដល់ពេលក្មេងប្រុសហ្នឹងបានលើកដៃ2ចឹងហើយម្ចាស់ហាងហ្នឹងក៏និយាយ200,000ដុល្លារឯងខ្ញុំនឹងទិញភ្លាមហើយទៅរកពីណាមកគាត់ក៏សួរអញ្ចឹងកូនប្រុសហ្នឹងគ្រាន់តែលើប៉ុណ្ណឹងក៏រត់មកប្រាប់ឪពុកវិញប្រាប់ថាគេឲ្យបាន200,000ដុល្លារហើយប៉ាអញ្ចឹងឪពុកហ្នឹងក៏ញឹមញឹមហើយនិយាយទៅកាន់កូនវិញថាកូនដឹងនៅខាងនេះគឺជាតម្លៃនៃជីវិតមនុស្សមនុស្សម្នាក់ម្នាក់អះយើងអាចវិតម្លៃគាត់ថាគាត់ថ្លៃឬក៏គាត់មិនសូវថ្លៃបានទេអ្វីដែលសំខាន់ហ្នឹងគឺស៊ីសងទៅលើថាតើគាត់រស់នៅទីណាគាត់បញ្ចេញអត្តចរិតបែបណាទៅកាន់សង្គមដែលគាត់រស់នៅគាត់តបស្នងកັບកិរិយាបែបណាទៅកាន់មនុស្សជុំវិញខ្លួនទៅកាន់សង្គមរបស់គាត់អញ្ចឹងទៅមនុស្សខ្លះគឺគាត់រស់នៅជាមួយនឹងសង្គមដែលឲ្យតម្លៃគាត់ត្រឹមតែ2ដុល្លារឯងអ្នកខ្លះក៏រស់នៅទីនឹងមួយជីវិតដែលសារតែគិតថាតម្លៃរបស់ខ្លួនហ្នឹងត្រឹមតែ2ដុល្លារប៉ុន្តែអ្នកខ្លះក៏មានការរើបំរាស់គាត់អាចទៅដល់កន្លែងនៅមើលឃើញគាត់2000ដុល្លារឬក៏គាត់អាចបោះជំហានទៅដល់កន្លែងនៅមើលឃើញគាត់200,000ដុល្លារអញ្ចឹងយើងអាចប្រៀបធៀបថាខ្ញុំនៅក្នុងសង្គមមួយនេះ
អ្នកនៅក្នុងសង្គមមួយនោះអ្នកនឹងខ្ញុំទៀតឬក៏ពោះអញ្ចឹងយើងអាចនិយាយបានទេពីព្រោះអីពេលខ្លះទៅនៅពេលដែលគេមកឈរនៅលើកន្លែងតែមួយជាមួយយើងពេលខ្លះវាអាចនឹងទៅជាការប្រកួតប្រជែងឬក៏ពេលខ្លះអ្នកចាញ់គេក៏ថាបានដែរអញ្ចឹងកុំវាតម្លៃមនុស្សសម្បកក្រៃហើយអ្នកទាំងអស់គ្នាវិញចង់សួរថាអ្នកទាំងអស់គ្នារស់នៅកន្លែងដែលសង្គមឲ្យតម្លៃអ្នកប៉ុន្មានដុល្លារ